បាទជំរាបសួរបងប្អូនអ៊ំពូមីងទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទប៊ុនថាមកចែករំលែកបងប្អូនពីវិធីសាស្ត្រក្នុងការផលិតថ្នាំពុលធម្មជាតិពិសេសមួយប្រភេទជាពិសេសបងប្អូនដែលដាំដំណាំតែងតែជួបប្រទះនៅបញ្ហាដូចជាមានចៃមានដង្កូវឬសត្វល្អិតជាច្រើនប្រភេទដែលបំផ្លាញទៅដល់ដំណាំបងប្អូនមិនថាដំណាំយើងដាំនៅផ្ទះឬបងប្អូនដែលមានចង្ការធំដូច្នេះក្នុងវីដេអូនេះខ្ញុំនឹងលម្អិតពីវិធីសាស្ត្រក្នុងការផលិតមេថ្នាំពុលធម្មជាតិមួយប្រភេទដែលបងប្អូនអាចផលិតបានដោយខ្លួនឯងបងប្អូនអាចមកតាមដាននិងរូបមន្តដែលខ្ញុំបានបង្ហាញមួយនេះវីដេអូនេះក៏ខ្ញុំធ្លាប់បានចែករំលែកមួយរយៈមុនរួចមកហើយប៉ុន្តែនៅរូបមន្តនេះវានឹងលម្អិតនិងបន្ថែមនៅធាតុផ្សំពី3ប្រភេទទៀតដើម្បីឲ្យបងប្អូនអ៊ំពូមីងស្វែងយល់កាន់តែច្បាស់និងផលិតទៅឲ្យមានគុណភាពដោយបងប្អូនបានឃើញនៅក្នុងនេះខ្ញុំបានសរសេរជាអក្សរងាយស្រួលបងប្អូនអាច screen ឬថតទុកដើម្បីយកទៅធ្វើជារូបមន្តនិងផលិតតាមដូច្នេះយើងកុំឲ្យខាតពេលយូរមកតាមដាននឹងសកម្មភាពដែលខ្ញុំកំពុងតែបង្ហាញអ៊ំពូមីងទាំងអស់គ្នាពីការផលិតតែម្ដងដូច្នេះវត្ថុធាតុដើមដែលខ្ញុំបានបង្ហាញបងប្អូននៅខាងដើមជារូបមន្តដែលមានអក្សរងាយស្រួលបងប្អូនមើលហើយបងប្អូនណាមិនយល់ទេបងប្អូនអាចមកតាមដាននៅក្នុងការផលិតនិងសកម្មភាពទាំងអស់គ្នារបស់ដែលយើងយកមកប្រើប្រាស់ក៏យើងជ្រើសរើសរបស់ដែលល្អវត្ថុធាតុដើមដែលល្អដូចជារំដេងនេះខ្ញុំគាស់នៅចង្ការរបស់ខ្ញុំទេហើយស្លឹកគ្រៃក៏ដូចគ្នាដែរគឺយើងប្រើស្លឹកគ្រៃដែលស្រស់សម្រាប់បរិមាណដូចខ្ញុំបានបង្ហាញបងប្អូនអញ្ចឹងគឺរូបមន្តនេះយើងផលិត1គីឡូបាទ1គីឡូ1គីឡូតែម្ដងហើយវត្ថុធាតុដើមខ្លះយើងប្រើកន្លះគីឡូបាទអញ្ចឹងបងប្អូនបានឃើញរូបមន្តដែលខ្ញុំបានបង្ហាញហើយនេះគឺជាសកម្មភាពគាត់កំពុងតែគ្រួសាររបស់ខ្ញុំគាត់កំពុងតែថ្លឹងបាទដើម្បីយើងមានអញ្ជីងមួយដើម្បីថ្លឹងងាយស្រួលក្នុងការផលិតយើងមានរូបមន្តរបស់យើងអញ្ចឹងនេះសុទ្ធសឹងតែវត្ថុធាតុដើមដែលយើងយកមកប្រើប្រាស់មានឈើអែមហើយក្រូចសើចយើងជ្រើសរើសផ្លែតែម្ដងសារនេះហើយមានខ្ញីបាទហើយក៏មានស្លឹកល្ហុងបាទថ្នាំខ្លាំងបាទហើយជាពិសេសវគ្គនេះគឺយើងជ្រើសរើសមានសក្តិគ្រឿងថែមទៀតបាទហើយយើងមានស្រាសហើយនឹងទឹកខ្មេះបាទហើយសម្រាប់បរិមាណខ្ញុំបានបង្ហាញបងប្អូននៅលើហ្នឹងបើសិនជាបងប្អូនអ៊ំពូមីងណាអធិស្ឋានដែលគាត់អត់បានចេះអក្សរអីចឹងណាបងប្អូនអាចតំណមកសួរនាំខ្ញុំបន្ថែមតាមលេខទូរស័ព្ទរបស់ខ្ញុំបានវត្ថុធាតុដើមទាំងអស់ខ្ញុំមិនយូរទេគឺយើងយកមកបាទដំក៏បានឬកញ្ច្រាំក៏បានបងប្អូនអាចធ្វើតាមវិធីណាមួយក៏បានដែរឲ្យតែបងប្អូនមានភាពងាយស្រួលមានម៉ាស៊ីនអីក៏បានដែរហើយការផលិតនេះគឺយើងផលិតច្រើនពីមុនខ្ញុំផលិតតែ2ខាំទេរូបមន្តតែរូបមន្តសារនេះគឺយើងផលិត1គីឡូដើម្បីចែកជូនបងប្អូនអ៊ំពូមីងតែម្ដងហើយសម្រាប់ទឹកយើងអាចប្រើចន្លោះពី30លីត្រទៅ50លីត្រអញ្ចឹងគឺយើងបានចំនួនច្រើនប៉ុន្តែវត្ថុធាតុដើមរបស់យើងក៏យើងចំណាយថវិកាច្រើនដែរបាទអញ្ចឹងខ្ញុំបានកច្រាំឬវាយឬបុកវត្ថុធាតុដើមរបស់យើងទាំងអស់ហ្នឹងបានម៉ត់ឬបានជាកំតិចបាទដុំតូចដោយបងប្អូនអ៊ំពូមីងបានឃើញនេះបាទយើងអាចនេះគឺជាឈើអែមយើងអាចកាច់វាដុំតូចបាទហើយវត្ថុធាតុដើមទាំងអស់យើងធ្វើមិនក៏បានដែរយើងអាចមានម៉ាស៊ីនវាយឲ្យរាងម៉ត់ជាងហ្នឹងកាន់តែល្អបាទវាឆាប់ពេលដែលយើងរំងាស់នៅក្នុងឆ្នាំងរបស់យើងវាកាន់តែចេញសារធាតុឬជាតិរបស់វាចេញពីសម្បកឬនិយាយទៅវាឆាប់ងាយចេញសារធាតុរបស់វាមកបាទវត្ថុធាតុដើមទីដែលយើងសំខាន់ទៀតនោះគឺស្កររងូបាទបងប្អូនតែងតែសួរនាំខ្ញុំរហូតតាមផេកតាមអីបងប្អូនអាចតំណមកខ្ញុំបានប៉ុន្តែខ្ញុំអត់មានលក់ទេសម្រាប់ស្កររងូបាទនឹងហើយអញ្ចឹងដោយសារខ្ញុំនាំចូលមកវាថ្លៃដែរស្កររងូប្រភេទដែលខ្ញុំប្រើប្រាស់នេះអញ្ចឹងយើងប្រើនេះគឺ2គីឡូបាទបងប្អូនអាចប្រើ2គីឡូក៏បាន1គីឡូក៏បានដែរតែខ្ញុំក្នុងនេះខ្ញុំដាក់2គីឡូហើយសម្រាប់ទឹកនេះគឺវាចូល30លីត្រជាងហើយបាទនៅក្នុងឆ្នាំងនេះណាបាទអញ្ចឹងយើងដាក់វត្ថុធាតុដើមនឹងហើយយើងកូរច្បល់វាឲ្យសព្វតែម្ដងបាទមិញហ្នឹងគឺយើងប្រើស្កររងូហើយទឹកអញ្ចឹងអាវត្ថុធាតុដើមដែលយើងបានបុកកច្រាំអីឲ្យម៉ត់ហ្នឹងយើងយកមកដាក់នៅក្នុងទឹកយើងអត់ដាក់ដោយសារមុនទេដែលខ្ញុំដាក់នៅក្នុងស្បៃខ្ញុំសង្កេតឃើញថានៅក្នុងស្បៃវាស្រួលមែនប៉ុន្តែវាចេញជាតិអត់សូវបានអស់ប្រហែលទេឥឡូវនេះខ្ញុំមកបង្ហាញបងប្អូនហើយយើងបន្ថែមនៅវត្ថុធាតុដើមដែលចាំបាច់របស់យើងថែមទៀត
អញ្ចឹងវត្ថុធាតុដើមទាំងអស់បងប្អូនអាចមើលរូបមន្តដែលខ្ញុំបានបង្ហាញហើយថាយើងមានប្រមាណគីឡូដាក់អីខ្លះអញ្ចឹងណាខ្ញុំបានធ្វើជាតារាងបញ្ញឲ្យបងប្អូនអ៊ំពូមីងងាយស្រួលក្នុងការមើលបាទនេះគឺទឹកខ្មេះយើងប្រើ1លីត្របងប្អូនទឹកខ្មេះបងប្អូនអាចធ្វើខ្លួនឯងក៏បានពីចេកទុំអីក៏បានដែរពីផ្លែប៉ោមដែលយើងអាចធ្វើបាននិយាយទៅទឹកខ្មេះអីក៏បានដែរបាទមេទឹកខ្មេះអីចឹងទៅហើយនេះគឺជាស្រាសស្រាខ្លាំងបើបងប្អូនអ៊ំពូមីងអត់មានពិបាករកទិញដូចនៅភ្នំពេញឬទីក្រុងអីទេបងប្អូនអាចរកទិញប្រភេទវុតផ្កាស្រាដែលដុតឆេះណាបាទស្រាសយើងប្រើ3លីត្របងប្អូនអ៊ំពូមីងទាំងអស់គ្នាបាទអញ្ចឹងគឺវត្ថុធាតុដើមដែលយើងប្រើប្រាស់ហ្នឹងគឺសុទ្ធសឹងតែយើងអាចងាយស្រួលនឹងរកប៉ុន្តែតំបន់ខ្លះក៏ពិបាករកដែរអញ្ចឹងសម្រាប់បងប្អូនដែលគាត់អត់សូវមានពេលដូចជាគាត់ធ្វើការឬគាត់ដាំតិចតួចគាត់ចង់កម្មង់ឬចង់អាចរកទិញពីខាងខ្ញុំបានអាចតំណតំណងបានចង់បាន1លីត្រក៏បាន2លីត្រក៏បាន3លីត្រក៏បានលេខទូរស័ព្ទរបស់ខ្ញុំ09685365បងប្អូនអ៊ំពូមីងទាំងអស់គ្នាក៏អាចឆាតឬតំណតំណងមកសួរនាំប៉ុន្តែបើតាម page ខ្ញុំអាចចូលយក account របស់ខ្ញុំឆ្លើយតបមួយបងប្អូនអ៊ំពូមីងផ្ទាល់ដោយសារតែ page រៀនណាបងប្អូនអាចនឹងឆាតចូលក្នុងឆាតប៉ុន្តែអត់មានអ្នកឆ្លើយតបទេបាទអញ្ចឹងអធិស្ឋានផងបងប្អូនបន្ទាប់ពីហ្នឹងគឺយើងបានត្រូវប្រើភ្លើងបាទយើងដុតអុសក៏បានដុតធ្យូងក៏បានហ្គាសក៏បានអត់ជាបញ្ហាទេបាទប៉ុន្តែឲ្យឆេះឲ្យរៀងខ្លាំងតិចទៅដើម្បីឲ្យទឹកយើងពុះបានល្អបាទការរំងាស់យើងប្រើរយៈពេលក្នុងចន្លោះពី3ម៉ោងទៅ4ម៉ោងបាទអញ្ចឹងអ៊ំពូមីងអាចរំងាស់ក្នុងរយៈពេលហ្នឹងទឹកឲ្យពុះយើងសង្កេតឃើញថាវត្ថុធាតុដើមកំតិចកំទីមិនថារបស់ដែលយើងកច្រាំម៉ត់មិនម៉ត់ហ្នឹងគឺវាចាប់ផ្ដើមចេញជាតិមកឡើងខាប់តែម្ដងគឺលបាយនៅក្នុងហ្នឹងគឺយើងខាប់បាទហើយបងប្អូនអ៊ំពូមីងបាទបានឃើញនេះគឺយើងអាចកោអាចយកឈើអាចយកជ័រដូចខ្ញុំយកទៅយោអញ្ចឹងយកមកកោវាមកអញ្ចឹងគឺប៉ុណ្ណេះគឺយើងអាចទុកវាបាទឲ្យត្រជាក់ព្រឹកឡើងបាទឧទាហរណ៍យើងធ្វើពេលថ្ងៃអញ្ចឹងព្រឹកឡើងបាទថ្ងៃទី2គឺយើងអាចយកមកច្រោះបាទយើងអាចយកមកច្រោះយកទៅប្រើប្រាស់ទៅលើដំណាំរបស់យើងបានតែម្ដងអត់មានពិបាកទេគឺយើងធ្វើថ្ងៃទី1ថ្ងៃទី2យើងប្រើប្រាស់តែម្ដងឲ្យតែវាត្រជាក់អញ្ចឹងយើងអាចច្រោះប្រើកណាត់ក៏បានដែរបើសិនជាបងប្អូនយកទៅបាញ់អញ្ចឹងបងប្អូនដែលគាត់យកទៅបាញ់ហ្នឹងគឺដោយសារតែរុនហ្នឹងវាតូចតូចអញ្ចឹងយើងច្រោះកណាត់ឬរបស់ណាដែលវាអត់ដោយកំតិចកំទីកុំឲ្យវាស្ទះរុនបាទអញ្ចឹងបងប្អូនប្រកាសជាសួរថាតើទឹកថ្នាំឬថ្នាំពុលធម្មជាតិនេះទុករយៈពេលបានប៉ុន្មានបាទសម្រាប់ការទុកវិញគឺយើងអាចចន្លោះពី6ខែទៅ8ខែហើយគុណភាពវាអាចពីខែទី1រហូតដល់ខែទី4គឺល្អមែនតែនបាទអញ្ចឹងគឺយើងអាចទុកបានហើយការស្រោចស្រពទៅលើដំណាំខ្ញុំនឹងលម្អិតក្នុងវីដេអូនឹងរហូតដល់ចប់ជូនបងប្អូនអ៊ំពូមីងទាំងអស់គ្នាតែម្ដងបាទអត់ឲ្យបងប្អូនពិបាកទេអញ្ចឹងនេះគឺយើងការប្រើប្រាស់គឺដោយបងប្អូនអ៊ំពូមីងឃើញមិញគឺយើងអាចប្រើពីកម្របក៏បានពីស្លាបព្រាបាយក៏បានប្រើទឹក5លីត្រទៅ10លីត្របាទយើងអាចស្រោចទៅលើឬបាញ់ទៅលើដំណាំណាដែលយើងអាចគិតថាវានឹងមានហានិភ័យមានចៃឬយើងឃើញចៃស្រាប់ដឹកកៅអីហ្នឹងយើងអាចបាញ់តែម្ដងហើយបរិមាណបងប្អូនអាចដាក់លើសតិចតួចក៏បានខ្វះក៏បានអត់អីទេប៉ុន្តែសម្រាប់បងប្អូនប្រកាសជាសួរថាចុះបើអាចមិនបាច់លាយទឹកក៏បានដែរប៉ុន្តែយើងព្យាយាមកុំបាញ់ជាញឹកញាប់បើសិនជាយើងអត់លាយទឹកព្រោះរបស់ដែលផលិតបែបធម្មជាតិយើងចង់និយាយថាគឺជាការទប់ស្កាត់ការពារបណ្ដេញសត្វល្អិតមួយចំនួនធំដែលវាមាននៅលើដំណាំស្លឹកដំណាំផ្លែដូចបងប្អូនបានឃើញនេះមិនថាម្ទេសមិនថាប្រភេទពេញប៉ោះមិនថាអីទេគឺខ្ញុំប្រើប្រាស់អញ្ចឹងការលូតលាស់ដំណាំល្អមែនតែនបាទហើយការប្រើប្រាស់គឺរយៈពេលយើងប្រើ3ថ្ងៃជាប់គ្នាក្នុងមួយសប្តាហ៍អញ្ចឹងមួយសប្តាហ៍យើងអាចប្រើ3ថ្ងៃទៅលើដំណាំផ្លែដំណាំស្លឹកអីបានដូចគ្នាសម្រាប់បងប្អូនដែលកើតចៃកើតអីហើយបងប្អូនអាចព្យាយាមបន្ថែមទឹកថ្នាំពុលធម្មជាតិហ្នឹងអាចថា2ស្លាបព្រាទឹក5លីត្រអីទៅយើងបាញ់ទៅលើចៃទៅលើអីតែម្ដងហើយបងប្អូនចង់បាញ់ផ្ទាល់ក៏បានដែរមិនបាច់ចាំលាយទឹកណាហ្នឹងហើយប៉ុន្តែយើងបាញ់ល្អបំផុតនៅពេលត្រជាក់នៅពេលល្ងាចបងប្អូនឃើញដំណាំរបស់ខ្ញុំលូតលាស់ល្អគឺយើងប្រើឆ្លាស់គ្នាមានទាំងអរម៉ូនធម្មជាតិមានទាំងជីជំនួយស្លឹកជំនួយដើមជំនួយផ្កាដែលយើងផលិត
ចេញពីធម្មជាតិហើយផលិតបានដោយខ្លួនឯងខ្ញុំអត់មានលាក់លៀមទេខ្ញុំបានចែករំលែកអ៊ំពូមីងទាំងអស់គ្នាហើយប៉ុន្តែសម្រាប់បងអ៊ំពូមីងដែលគាត់រវល់ការងារមិនសូវមានពេលផលិតដោយខ្លួនឯងឬវត្ថុធាតុដើមដែលគាត់ពិបាករកដូចជាស្កររងូវត្ថុធាតុដើមខ្លះអញ្ចឹងគាត់អាចរកទិញពីខាងខ្ញុំបានក៏ខ្ញុំមានចែកជូនគាត់ដោយសារឥឡូវនេះខ្ញុំផលិតប្រើប្រាស់ទេគឺខ្ញុំមិនមែនអ្នកអាជីវកម្មលក់ដូរអីទេខ្ញុំប្រើប្រាស់ខ្លួនឯងប៉ុន្តែខ្ញុំផលិតច្រើនអញ្ចឹងបងប្អូនអាចរកទិញបានបើសិនជាខ្ញុំអាចចែកជូនបងប្អូនបាន1លីត្រក៏ដោយ2លីត្រក៏ដោយក៏ខ្ញុំអាចផ្ញើជូនបងប្អូនគ្រប់ខេត្តក្រុងបានដែរអញ្ចឹងយើងប្រើបានទៅលើដំណាំច្រើនបាទហើយបងប្អូនមិនថាតលតែមានថ្នាំនេះមានន័យថាបានល្អទេមានន័យថាបងប្អូនក៏អាចប្រើការថែទាំដោយខ្លួនឯងបានដែរប៉ុន្តែការផលិតមេថ្នាំពុលធម្មជាតិនេះគឺវាជួយបានច្រើនទៅលើបងប្អូនដែលគាត់ដាំនៅក្រៅរោងផ្ទះសំណាញ់ក៏ដោយនៅក្នុងផ្ទះសំណាញ់ក៏ដោយមិនថាដំណាំលើទឹកលើដីផ្លែត្រសក់ឬប្រភេទសណ្តែកគួរបាទឬដំណាំផ្សេងឯងគឺវាតែងតែកើតអីអញ្ចឹងយើងអាចបាញ់ដើម្បីទប់ស្កាត់ការពារមិនមែនទៅដើម្បីឲ្យវាងាប់តែម្ដងដូចថ្នាំពុលគីមីនោះទេបាទបងប្អូនត្រូវយល់ណាហើយការប្រើប្រាស់របស់យើងដូចជាម្រះដូចជាសសក់ននោងអីហ្នឹងអញ្ចឹងវាមានសាច់តិចអញ្ចឹងយើងបាញ់ទៅក្លិនថ្នាំធម្មជាតិហ្នឹងបងប្អូនដែលចង់ទិញឬផលិតដោយខ្លួនឯងហ្នឹងគឺនឹងមានក្លិនហើយក្លិនវាឈ្ងុយទេក្លិនឈ្ងុយគ្រឿងដែលយើងបានផលិតហ្នឹងហើយសត្វល្អិតមួយចំនួនធំហ្នឹងមិនថាដង្កូវយល់ទោដង្កូវចោះផ្លែឬប្រភេទចៃប្រភេទទ្រីបមួយចំនួនគឺវាអាចនឹងមិនកើតទៅលើដំណាំដែលយើងបានទប់ស្កាត់ហើយបាទតែមិនមែនថាយើងប្រើអាហ្នឹងទៅវាដឹងតែ100%ទេប៉ុន្តែយើងអាចទប់ស្កាត់ការពារហើយយើងជំរុញឲ្យដំណាំរបស់យើងកុំឲ្យវាកើតបានលើសពីហ្នឹងបាទអញ្ចឹងវីដេអូនេះអត់មានអីច្រើនទេហើយយើងប្រើបានមិនថាបងប្អូនអ៊ំពូមីងដែលមានកសិដ្ឋានធំចការធំតរ៉េនក្រូចខ្នោឬដំណាំផ្សេងគឺប្រើបានដូចគ្នាអញ្ចឹងបងប្អូនអ៊ំពូមីងបើសិនជាមានវត្ថុធាតុដើមគួរតែផលិតហើយបើសិនជាវីដេអូនេះបាទបងប្អូនគិតថាមានប្រយោជន៍បងប្អូនអាចជួយចែករំលែកបន្តបានហើយសង្ឃឹមថាបងប្អូននឹងទទួលបានចំណេះដឹងដែលខ្ញុំបានចែករំលែកជាបន្តបន្ទាប់ពីเพจរៀនដាំហើយបងប្អូនអាចលើកទឹកចិត្តដោយការចែករំលែកវីដេអូនេះបន្តទៀតឲ្យបងប្អូនអ៊ំពូមីងដែលគាត់មិនបានដឹងមិនបានយល់ពីការផលិតថ្នាំពុលធម្មជាតិបងប្អូនអាចតំណងឬអាចសួរនាំបន្ថែមបាទអាចសួរនាំបន្ថែមតាមលេខទូរស័ព្ទរបស់ខ្ញុំដែលខ្ញុំបានប្រាប់ខាងដើមដំណាំជាច្រើនណាស់ដែលវាជួបបញ្ហាយើងតែជួបហើយថ្នាំនេះមិនមែនបាញ់ទៅតែជួយទៅដេញតែសត្វល្អិតទេគឺជួយទៅនិយាយទៅពពួកជំងឺមួយចំនួននៅលើដំណាំរបស់យើងគឺវាជួយបាទជួយហ្នឹងគឺបំផ្លាញជំងឺនោះមិនឲ្យវារាលដាលជំងឺជាច្រើនបាទដូច្នេះវីដេអូនេះមានតែប៉ុណ្្នឹងទេហើយយើងអាចប្រើប្រាស់ទៅលើផ្កាបាទដំណាំផ្កាអីបាននិយាយទៅដំណាំទូទៅតែម្ដងអត់មានបញ្ហាទេបាទហើយបងប្អូនមានចម្ងល់ការប្រើប្រាស់ឬការផលិតឬរបៀបណាទៀតបងប្អូនអាចសួរនាំជាមួយខ្ញុំបន្ថែមតាមផ្ទាល់ក៏បានបាទ call មកហើយបើបងប្អូនអធិស្ឋានដែលបងប្អូនតាក់ទងតាម page អត់មានអ្នកឆ្លើយដោយសារ page បាទ admin ដែលគាត់កាន់ហ្នឹងគឺគាត់អត់បានឆ្លើយទេបងប្អូនបាទឥឡូវហ្នឹងគឺបងប្អូនតំណងតាមជាមួយខ្ញុំផ្ទាល់តែម្ដងតាមលេខទូរស័ព្ទណាបាទអញ្ចឹងខ្ញុំបាទប៊ុនថាសូមអរគុណសម្រាប់បងប្អូនអ៊ំពូមីងដែលបានតាមដានវីដេអូនេះពីដើមរហូតដល់ចប់ខ្ញុំរីករាយដើម្បីចែករំលែកបងប្អូនបន្តទៀតបាទអញ្ចឹងចាំតាមដានវីដេអូក្រោយទៀតបាទមិនថាថ្នាំពុលឬជីកប៉ុស្តិ៍ឬការដាំដំណាំផ្សេងទៀតទេខ្ញុំនឹងចែករំលែកបន្តទៀតអរគុណច្រើន